ទ្រូទេសិជនជាទីគ្រប់ពិធីសម្ពោធសាលាធម្មសភានិងសមិទ្ធផលនានាក្នុងវត្តរតនគុណារាមក្នុងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យ សមិទ្ធផលជាច្រើនរួមមានសាលាធម្មសភាព្រះវិហារកុដខ្លោងទ្វាររបងវត្តបន្ទប់អនាម័យឈាបនដ្ឋានរោងបាយរូបសំណាក់និងចាក់ទីធ្លាវត្តក្នុងវត្តរតនគុណារាមក្នុងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យ ដោយចំណាយថវិការសរុប31,483,983ដុល្លារសហរដ្ឋអាមេរិកត្រូវបានធ្វើពិធីបុណ្យឆ្លងឯកឧត្តមអមរិត្រាអភិបាលខេត្តបន្ទាយមានជ័យមានប្រសាសន៍ថាការរីកចម្រើនរួតលាស់សមិទ្ធផលនានាជាច្រើនស្ទើរគ្រប់វត្តអារាមនាបច្ចុប្បន្ននេះគឺអាស្រ័យដោយប្រទេសជាតិមានសុខសន្តិភាពពេញលេញប្រពុទ្ធសាសនាគឺជាកម្លាំងចលករមួយដ៏រស់រវើករបស់សង្គមជាតិ ការលុបបំបាត់ព្រះពុទ្ធសាសនានិងវត្តអារាមនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យគឺជាការបំផ្លាញរាល់តម្លៃខាងស្មារតីសម្ភារៈរបស់ព្រះពុទ្ធសាសនាយ៉ាងធ្ងន់ធ្ងរជាទីបំផុតធ្វើឲ្យឆន្ទៈមនុស្សមួយចំនួនប្រកាន់យកភាពហិង្សាមកដាក់ខ្លួនហើយរំលោភជិះជាន់កេងប្រវ័ញ្ចកាប់សម្លាប់លួចឆក់ប្លន់ជាដើមឯដំអមរិត្រីក៏បានថ្លែងអំណរគុណចំពោះសប្បុរសជនពុទ្ធបរិស័ទចិត្តឆ្ងាយដែលមានសទ្ធាជ្រះថ្ល
trong vật này, bàn rì rô chia sạp bộ tục xâm rạp bệnh sáng bà bác tư tâm đồng rời kè. Ai đâm cơ bàn kra rầm lực đo bệnh chư bộ tàng ốc, bần tố ăn bộ đại bàn tam kà nai nôm rồi bộ mục rì rô thạp hị bà, nâng kra xuông sắc hạp hị bà cứ bày kà phía bày công ai bàn kà chọc chuốn. Đâm bày tục sạch kà chlong rì tạp bát bì chùm ngư COVID đọc rầm buồn. រីឯព័ត៌មានដែលទទួលបានពីខេត្តស្ទឹងត្រែងវិញគឺអភិបាលខេត្តស្ទឹងត្រែងនាំយកអំណោយផ្ដល់ជូនកុមារកំព្រានៅមណ្ឌលកុមារកំព្រាផ្ទះកុមារស្រុកថ្លាបរិវត្តអាយដាមស្វាយសំអៀងអភិបាលខេត្តស្ទឹងត្រែងរួមទាំងថ្នាក់ដឹកនាំខេត្តបាននិជ័យជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយទៅផ្ដល់ជូនកុមារកំព្រានៅមណ្ឌលកុមារកំព្រាផ្ទះកុមារស្រុកថ្លាបរិវត្ត ไอดัมสไปซ์สำเอียงเมียนประสาทแห่รีรัฐพิบาลกรรมการเด็กน้อมระบบสำเร็จในโจฮุนไซน์จีนในยุโรปมันไตรบันยกจตุกดะนังเกิดกูปีศักดิ์ตกโกมาคอมเพลียกรุบกันไหลเดิมใบไอบานสักซารินสุดโดยโกมาดัตเตติดได้ไอดัมสไปซ์สำเอียงบรรทัดแห่เดิมเมื่อเคยปีดมรรยากาศเจสไดนังดัมใบร่วมจำในดัสไลปัญหาเซมเซระบบโกมาคอมเพลียแต่งออกนงมันดุลรัฐบาลขาดสตังไตรบานสไปรกจุมนวยปีสับประชจนเนียเนีย รวมจมวยทวิการบรัฐบาลคาดดับเบิลดาวจูนเจียสเบียงอาหารนังทวิการจูนดอลมันดุลโกมาคอมเปรียโลกซอนมณีพาลาประเทศกรุกรงมันดุลโกมาคอมเปรียประเทศโกมาทาลาบริบัตบานสำไรสิกไดเตรออนนังทลายอมนอกุนจมปูธนาดักนอมคาดสตังไตรงนังซาคากะกบัดกระหอมกัมพูเชียคาดรวมเตียงซาปรัสจุนเตียงอ๊อได้บานจมนายเปเวเลียเจ้าสู้สกตกนังนอมจกอมนอยดอมเมียนดอมไลมกจูนโกมาคอมเปรียขนมมันดุลเนี่ยเปนี้ ให้อำนาจตรงนี้หนึ่งจุยสำรวจดาการุ่นหนึ่งนำบังกอและคณะงี้สำรวจดาวโกมาคอมเพลียแต่งอ๊อขนมกาตเป็นดำน้าแต่ศักดิ์สิทธิ์สุดสมบัติท่าอำนาจดาราตบาร์คัสตังไตรบานประกอบจูนมันดูโกมาคอมเพลียแต่โกมาทลาบริบัตเนี่ยเป็นนี้รวมเมียนอังกอปรามรอยกิโลกรัมมีห้าสิบเก๊ะเปรย์ชาบุญเก๊ะตักไตรบุญเก๊ะตักซีอิวบุญเก๊ะไต้บุญเก๊ะสกอซอห้าสิบกันจับทงจอมาเผยหนึ่งทวิการบาราตบาร์คัสมือเลียนเรียล นังทวิกาปตัวระบบไอดอมสไปซ์สำเอียงนังลูกจุ่มเตี้ยวใบโรยดลามฤติดบรรโตมกไอดอมสไปซ์สำเอียงอภิบาลในคณะอภิบาลแคดสตังไตรงบานบรรโตดำนาเจ้าสำนักสำนาสู่สกตุกนังนอมโยกอำนาจระบบมันตีสังกุมกัจอัตตะยุติจุนนังจุ่มเวียนิเตสัมปติขัดนังทวิกาปตัวคล้วนจำนวนปีโรยดลามฤตจุนเตโลกซองสวรรค์อัตตะมันไตรบำรายการในมันตีบาปทวนอวิจัสสลับขัด ได้บานโจนิบวัดนังกำปงเมียนจุ่มงือประจำไกด์ผ่องได้จำนายปอร์เมียนได้ตัวบานปีแคดโปสัตเวงคือนิสัตเนวิเชียสถานแปะหุประจัยกติแคดโปสัตตัวบานกาบันดาบันดาสได้ปีสวัสดิเพียบขนมกาบากบอ
សិស្សនិស្សិតជាង200នាក់ដែលបានបានកំពុងសិក្សាជំនាញបច្ចេកទេសនិងវិជ្ជាជីវៈនៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់បានទទួលការបណ្ដុះបណ្ដាលស្ដីពីសវត្ថិភាពក្នុងការបើកបរពីហាងលក់ម៉ូតូ Honda Coyote សាខាខេត្តពោធិ៍សាត់ក្នុងបំណងបង្កើនការយល់ដឹងនិងគោរពច្បាប់ចរាចរណ៍ផ្លូវគោកកាត់បន្ថយគ្រោះថ្នាក់ដល់អាយុជីវិតពីការខូចខាតនឹងបាត់បង់ទ្រព្យសម្បត្តិ លោកង៉ែតតាតនាយកវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ឲ្យដឹងថាដោយពិនិត្យជារួមឃើញថាសិស្សនិស្សិតដែលបានកំពុងសិក្សាជំនាញវិជ្ជាជីវៈនៅក្នុងវិទ្យាស្ថានពហុបច្ចេកទេសស្ទើរតែទាំងអស់ប្រើប្រាស់ម៉ូតូប្រភេទ Honda នោះទើបគណៈគ្រប់គ្រងបានស្នើសុំហាងលក់ម៉ូតូ Honda Coyote សាខាខេត្តពោធិ៍សាត់ជួយបើកវគ្គបណ្ដុះបណ្ដាលស្ដីពីសុវត្ថិភាពក្នុងការបើកបរនិងផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកក
ក៏បានឲ្យដឹងដែរថាវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ជាអង្គភាពមួយបង្កើតឡើងតាំងពីឆ្នាំ1996ដោយអង្គការអៃឡូការបង្កើតឲ្យមានវិទ្យាស្ថាននេះមានគោលបំណងផ្តល់ជំនាញវិជ្ជាជីវៈដល់កម្មករកម្មការនីនិយោជកជនពិការកុមារកំព្រាសិស្សបបងការសិក្សាប្រជាពលរដ្ឋក្រីក្រជាពិសេសយុវជនយុវនារីដែលគ្មានការងារធ្វើដើម្បីឲ្យពួកគាត់ទទួលបានជំនាញបច្ចេកទេសច្បាស់លាស់ប្រកបដោយក្រមសីលធម៌ងាយស្រួលក្នុងការស្វែងរកការងារ
ចំពោះផ្នែកសេវាកម្មសិប្បកម្មនិង75%ដល់80%ចំពោះផ្នែកកសិកម្ម លោក ខ້ອຍវេត ប្រធាន ហាង លក់ ម៉ូតូ Honda ខ້ອຍវេត សាខា ខេត្ត ពោធិ៍សាត់ បាន លើក ឡើង ថា ដែល ទទួល បាន ការ ស្នើ សុំ ពី គណៈ គ្រប់ គ្រង វិជា ស្ថាន និង បាន ការ យល់ ព្រម ពី ក្រុម ហ៊ុន NCH Honda បាន បញ្ជូន គ្រូ បង្រៀន បើក បរ ចំនួន 2 រូប មក បើក វគ្គ បណ្ដុះ បណ្ដាល ស្ដី ពី សុវត្ថិភាព ក្នុង ការ បើក បរ នេះ ឡើង លោក បញ្ជាក់ ថា ការ យល់ ដឹង និង គ្រប់ ច្បាប់ ចរាចរណ៍ ផ្លូវ គោក គឺ ជា កត្តា ចម្បង ដែល ទាំង អស់ គ្នា ត្រូវ ប្រុង ប្រយ័ត្ន គ្រប់ វិនាទី ត្រូវចេះអត់ធ្មត់អធ្យាស្រ័យនិងចេះការពារខ្លួនការផ្សព្វផ្សាយពីសុវត្ថិភាពក្នុងការបើកបរនៅវិទ្យាស្ថានពហុបច្ចេកទេសនេះពេលនេះគឺជាផ្នែកមួយដ៏សំខាន់ក្នុងការទទួលខុសត្រូវរបស់យើងត្រូវតែអនុវត្តយ៉ាងម៉ឺងម៉ាត់ លោកស្រីត្រូវតែសេចក្តីជំរាបព័ត៌មានជាតិរបស់ត្រូវទៅជាតិកម្ពុជាដែលលោកស្រីទៅបានទេសនានេះពេលនេះចាប់តែប៉ុណ្ណេះ ជាបន្តសូមអញ្ជើញទស្សនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា